អនុញ្ញាតគ្រប់ជំរាបសួរបងប្អូនជនរួមជាតិជាទីស្នេហាស្នេហឺតស្រឡាញ់នឹកមនុស្សចិត្តអាចថើបបានថើបបងប្អូនណាបាទដោយថើបកូនដោយថើបចៅឥឡូវនេះខ្ញុំកំពុងតែនិយាយរួមឡាយផ្ដិតរូបភាពឲ្យបងប្អូនបានឃើញទាំងទស្សនីយភាពស្រស់ស្អាតនាឆ្នេរកែបដែលទៅតែម៉ោង12សោះបងប្អូនយើងអញ្ជើញមកបណ្ដាហើយចុះមួយទឹកប្រងយ៉ាងសប្បាយរីករាយរបស់គាត់ទៅបាទទាំងបងប្អូនយើងនៅក្បែរខេត្តនៅនឹងខេត្តឆ្ងាយឆ្ងាយបាទអរគុណបងប្អូនគ្រាន់តែខ្ញុំបង្ហោះរូបភាពពិត2-3សន្លឹកនឹងឥឡូវនឹងមានប្រតិកម្មច្រើនសួរមកកាន់ខ្ញុំច្រើនបាទអឺបញ្ហាទី1ដែលខ្ញុំត្រូវឆ្លើយគឺមានបងប្អូនដូចស្គាល់ខ្ញុំស្រាប់ហើយខ្ញុំចូលចិត្តនិយាយរឿងពិតទេបើរឿងណាអត់ពិតខ្ញុំអត់ហ៊ាននិយាយទេព្រោះខ្លាចគុកច្បាប់ដែរហើយការដែលខ្ញុំយកមកនិយាយនេះគ្រាន់តែនិយាយរឿងពិតព្រោះខ្ញុំចូលចិត្តនិយាយរឿងពិតតាំងពីដើមមកបងប្អូនដែលធ្លាប់ស្គាល់ក៏ដឹងហើយដៃខ្មែរ TV ចូលចិត្តតែនិយាយរឿងពិតទេហើយរឿងពិតដែលខ្ញុំនិយាយបើអត់ផោះតាងអត់និយាយទេបើអត់មានផោះតាងអត់និយាយទេដែលខ្ញុំបង្ហោះតែរូបអត់ដាក់ទីតាំងខ្ញុំមិនចង់ឲ្យខូចឈ្មោះរបស់ពួកគាត់ចេតនារបស់ខ្ញុំអត់ចង់ឲ្យខូចឈ្មោះរបស់ពួកគាត់ប៉ុន្តែបើថាអូចង់រកទីតាំងឬមួយគណៈកម្មការអ្នកគ្រប់គ្រងនឹងក៏ថាអើចង់ជួបអាដៃខ្មែរនឹងមើលអាកន្លែងដែលទៅហូបទៅញ៉ាំទៅចុកបុកតាពីនឹងកន្លែងណាអានឹងខ្ញុំអាចមកចងល់បង្ហាញបានកន្លែងទីតាំងដែលគេលក់នឹងតម្លៃប្រហែលឯម៉ានហ្នឹងអញ្ចឹងនៅក្នុងថ្ងៃម្សិលមិញហើយនៅថ្ងៃនេះឥឡូវនេះក៏ខ្ញុំកំពុងតែអង្គុយនៅកញ្ចក់មួយនៅក្បែរខ្ញុំកំពុងនិយាយនឹងដែរបាទក៏ខ្ញុំកំងបាយឆាបង្គាលាយមឹកហ្នឹងគឺ65,000ប៉ុណ្ណឹងដូចតែបងប្អូនមកឃើញខ្ញុំបោះទៅហ្នឹងហើយនឹងម្សិលមិញគឺបាយឆា60,000ម្សិលមិញតែបាយឆាហ្នឹងដោយសារអញ្ចេះទេវាជ្រាយប្របាច់ហូមកើតហើយអ្នកលក់ហ្នឹងក៏គាត់បញ្ចុះឲ្យ10,000ដែរម្សិលមិញបញ្ចុះឲ្យ10,000ដែរអញ្ចឹងខ្ញុំនឹងបោះស្រាយអញ្ចឹងអ្នកបងប្អូនសួរនាំឬក៏ដូចស្ថានទំនឹងទុកទោសដែលបងប្អូនដាក់មកខ្ញុំថាហាបងឯងមិនខ្លាចគេហៅតើសុំទោសទេហៅពមៀនទេបងឯងផុសពរមៀនរូបភាពតាពីតាពីអញ្ចឹងវាបង្អាប់កិត្តិយសគេឈ្មោះខែដល់ទេអត់មានរឿងចេតនាចង់បង្អាប់កិត្តិយសគេឈ្មោះខែដែរទេព្រោះខ្ញុំជុលយល់ច្បាស់អំពីបញ្ហាពរមៀនណាបងប្អូនអញ្ចឹងបើគាត់ចង់ដឹងថាអានេះដៃខ្មែរនឹងវាផុសបង្ហើបពរមៀននឹងបំពល់ទេដឹងធ្វើអញ្ចឹងវានាំឲ្យបាក់មុខខែដែរឬមួយក៏យ៉ាងណាហៅខ្ញុំទៅសួរនាំបានហើយខ្ញុំទៅសួរនាំបានប្រជុំមុខចំពោះមុខច្បាប់ជាធរមានអត់មានកិច្ចបេះទៅណាទេពួកខ្ញុំមុននឹងធ្វើអីគឺខ្ញុំមានទាល័យកោរបស់ខ្ញុំច្បាស់ណាស់ហោះតាងច្បាស់ណាស់គ្រាន់តែខ្ញុំមិនបង្ហោះទីតាំងរបស់គាត់មិនប្រាប់ទីតាំងរបស់គាត់ទីមួយខ្ញុំយល់ថាគាត់អ្នកប្រកបមុខរបររោគទទួលទាននឹងតាមសមាជិករបស់គាត់មិនដឹងថា policy សំទោសច្បាប់ទម្លាប់លក់ដូរយ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំក្រន់តែលើកឡើងជាទីឲ្យកោពិតៗជាស្ដែងខ្ញុំមកវានៅតែអញ្ចឹងអត់មានការកែប្រែទេចង់10លើកហើយបាយឆាហ្នឹងកន្លែងខ្លះក៏ល្អទៅដូចកន្លែងក្រោយដែលខ្ញុំចូលនេះកន្លែងលើកទី3នេះវាណា65,000ហ្នឹងសមរម្យរបស់គាត់មើលទៅក្រន់ដែរក៏ប៉ុន្តែយ៉ាងណាក៏នៅតែ65,000មកក្នុងមួយចានណាបងប្អូនហើយបើពីម្សិលមិញដែលមួយចាន60,000ហ្នឹងគឺថាដើម្បីគឺថាដូចក្នុងរូបភាពហ្នឹងហើយចឹងទេខ្ញុំអត់អាចប្រឌិតបានទេរឿងការពិតខ្ញុំនៅតែនិយាយដោយពិតហ្នឹងហើយអ្វីគ្រប់បែបយ៉ាងដែលយើងមានផតាំងដែលយើងមានអាហ្នឹងយើងទុកជាកសិនសាស័យចឹងទៅហើយអ្វីដែលជាការគ្រប់គ្រងអ្វីដែលជាការមើលឃើញល្អប្រណិតតាក់ទងទៅនឹងហេដ្ឋារចនាសម្ព័ន្ធផ្សេងសណ្ដាប់ធ្នាប់របៀបរបបអ្នកលក់នៅក្នុងឆ្នាំនេះគឺថាល្អណាស់គួរឲ្យតាក់ភ្នែកតាក់ទាញមែនទែន
ហើយស្អាតស្រស់បំប្រងទាំងបងប្អូនយើងមកពីឆ្ងាយមកពីជិតសូមបីតែភ្ញៀវបរទេសយប់មិញហ្នឹងក៏ខ្ញុំតាមដានមើលគាត់លេងរហូតដល់ជប់បានឡើងដោយសារអីទី1សវត្ថភាពការរៀបចំហេដ្ឋារចនាសម្ព័ន្ធរបស់អៃដាមអភិបាលនៃគណៈអភិបាលខេត្តអៃដាមសោមពិសិដ្ឋលោកចាត់វិធានការបានល្អពាក់ព័ន្ធទៅនឹងសំណាប់ធ្នាប់សុខសវត្ថភាពឆ្នេរប្រប្រាស់មាត់ទឹកសមុទ្រស្អាតគួរជាទីតាក់ទាញហើយសុភនភាពលើកនេះគឺមិនគួរឲ្យចាប់អារម្មណ៍ដោយលើកមុនទេលើកមុនមានសម្រាមមានអីប៉ុន្តែឥឡូវស្រស់ស្អាតជាពលិកណាស់ហើយដូច្នេះហើយទើបខ្ញុំចង់និយាយថាបើសិនជាបងប្អូនជនរួមជាតិយើងអញ្ជើញមកលេងគឺអាចមកលេងកំសាន្តបានយើងនៅប្រមាណអតិទេហើយដែលខ្ញុំលើកឡើងហ្នឹងគឺបញ្ហាមហោបាហាចំណៃត្រីសាច់តែប៉ុណ្្នឹងឯងរឿងអត់មានការកែប្រែដូចនៅដដែលបាទដូចនៅដដែលប៉ុន្តែអ្វីផ្សេងផ្សេងហើយថារចនាសម្ព័ន្ធផ្សឹងផ្សឹងហ្នឹងគឺយើងទទួលយកបានទាំងអស់ស្អាតទាំងអស់បាទលេចធ្លោតាក់ទាញភ្ញៀវជាតិនិងអន្តរជាតិគាត់អញ្ជើញមកជាបណ្ដើហើយអ្វីដែលបងប្អូនឃើញនេះបាទគ្នានឹងស្ដាប់ឮអត់ទេនៅពេលដែលខ្ញុំកំពុងតឡាយនេះគឺបងប្អូនយើងចុះងុយទឹកម៉ោង12ជាងឥឡូវម៉ោង12កន្លះហើយទោះបីក្តៅយ៉ាងណាគាត់ចុះងុយទឹកសប្បាយកំសាន្តរីករាយតាមរសនិយមដែលគាត់ពំធ្លាប់បានលេងទឹកនៅខេត្តខណ្ឌស្រុករបស់គាត់យើងមានឆ្នេរសមុទ្រស្រស់ស្អាតគួរឲ្យទាក់ទាញដែលជាសម្បត្តិធម្មជាតិតំបន់ទេសចរដ៏គួរឲ្យចងចាំបំភ្លេចមិនបានមួយនៃដែនសវណ្ណភូមិខេត្តកែបបងប្អូនមិនតម្រាំដល់ពេលល្ងាចប្រជាពលរដ្ឋខ្មែរយើងប្រហែលជាច្រើនណាស់ហើយបងប្អូនសួរថាអីមិនមកពួននិយាយនៅកន្លែងកុំឈើហ្នឹងអានេះគេហៅដើមស្រល់ក្តៅបងប្អូនអើយម៉ោង12កន្លះហើយបើនិយាយមែនទេមិនមែនលាក់ខ្លួនពួនសំងំបន្ទុំសម្បល់អីទេវាបងប្អូនតាមមកកែបដឹកឲ្យជាប់ហ្មងទៅវិញនៅអាហៅកូនហៅប៉ាជាប់មកហើយបងប្អូនមុខខ្មៅប៉ែម៉េះមុខអីនឹងក៏របបចាញ់សមុទ្រហ្មងចាញ់សមុទ្រមកលើកណាទៅវិញក៏កាហាយក៏ជាប់ដែរហើយអាកាសធាតុវាក្តៅពេកបងប្អូនក្តៅអញ្ចឹងខ្ញុំចាញ់អាហ្នឹងព្រោះយើងថត់ហើយធំមកមានណែសាច់ឈាមទលុកកលុនអញ្ចឹងទៅវាខ្លាញ់ច្រើនម្ល៉េះចាញ់ក្តៅអញ្ចឹងអធិស្ឋានអញ្ចឹងនេះគឺជារឿងប៉ិតដែលបងប្អូនកុំថាបើឯងផុសហ្នឹងដើម្បីបង្អាប់ខែតមែនទេផុសរឿងប៉ិតបើសិនជាខេតជួយសម្រួលរឿងតម្លៃនឹងបានមែនក៏ល្អយើងអត់មានចង់ឈ្នះចង់ចាញ់ទៅចង់ផ្ដឺផ្ដងអីគាត់ទេគ្រាន់តែចង់មកដឹងថាតើរឿងនេះវាប៉ិតអត់ដូចកាលពីខ្ញុំមកពីឆ្នាំណាហើយប្រហែលខែមុនហ្នឹងប៉ុន្តែរឿងហ្នឹងនៅតដែលកន្លែងខ្លះទៅក៏គ្រាន់បើកន្លែងខ្លះទៅក៏ទទួលយកមិនបានអានឹងវាចឹងតាមមតិបងប្អូនយើងក៏គាត់លើកឡើងដែរតែគាត់សុំមិនចេញឈ្មោះទេហើយខ្ញុំនិយាយនេះខ្ញុំទទួលខុសត្រូវព្រោះតម្លៃថ្លៃធ្នូសរុយសដានៅទីនេះដែលបានមកចូលញ៉ាំហ្នឹងគឺគាត់ទទួលរយៈតែអីធម្មតាស្វាគមន៍អីកក់ក្ដៅជាទីបំផុតប៉ុន្តែគាត់ថាតម្លៃលឿនថ្លៃតិចណាបងប្អូនបើយើងស្នើសុំអាយដាមអភិបាលនៃគណៈអភិបាលខេត្តលោកជួយសម្រួលតាមសេណារីយ៉ូរៀបចំហេដ្ឋារចនាសម្ព័ន្ធនៅទីនេះទាំងប្រព័ន្ធទំនាក់ទំនងប្រកបដោយគុណធម៌សីលធម៌និងវិជ្ជាជីវៈល្អគួរជាទីតាក់ទាញហើយប៉ុន្តែនៅមហូបចំណីត្រីសាច់នឹងវាជាបញ្ហាកម្មមួយដែលបងប្អូនយើងប្របានតិចគាត់លូរទាំគ្រប់គ្នាពីបញ្ហារឿងតម្លៃនឹងវាហាក់ដូចជាថ្លៃបន្តិចដែរគួរគាត់សម្គាល់ប៉ុន្តែសម្រាប់បងប្អូនយើងអភិជនគាត់ទទួលជោគបានតែតម្លៃប៉ុណ្ណឹងហើយកន្លែងខ្លះក៏គេធ្វើស្អាត
ហើយគេធ្វើល្អមានសាច់ច្រើនអញ្ចឹងដែរមកចានកំពុងអញ្ចឹងដែរណាប៉ុន្តែកន្លែងខ្លះទៀតហ្នឹងក៏មិនត្រូវសង់ដែរសំដៅខ្ញុំនិយាយទៅវាហាក់បីដូចនៅដដែលដែរហ្នឹងតាមកពិតនេះជាព័ត៌មានពិតខ្ញុំមិនចង់ឲ្យព័ត៌មានคล้ายៗគេប្រឌិតមកចោតប្រកាន់ហើយដល់ទៅពេលយើងផ្សាយរឿងពិតទៅខ្ញុំសុកចិត្តប្រឈមមុខបើសិនជាការណាណែដែនអធិការកិច្ចសមត្ថកិច្ចមើលឃើញថាអូខ្ញុំនិយាយនឹងកុហកបោកប្រាស់ខ្ញុំទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានតែម្ដងអញ្ចឹងគ្រប់យ៉ាងដែលខ្ញុំជួបប្រទេសនេះវាជារឿងពិតហើយផ្សាយទៅនេះគ្រាន់តែចង់ឲ្យបងប្អូនយើងបានឃើញបានដឹងហើយចង់ឲ្យមានការកែតម្រង់ទេអត់ចង់ចាញ់ឈ្នះដែនអធិការកិច្ចសមត្ថកិច្ចអ្នកគ្រប់គ្រងនៅកែបហ្នឹងអត់ទេអត់មានចិត្តអីចង់ចាញ់ចង់ឈ្នះអីទេគ្រាន់តែចង់ដឹងតើការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋពីមាត់មួយទៅមាត់មួយអមដោយរូបភាពការបង្ហោះហ្នឹងវាមានវិបាកដោយសារតែបាយឆាមួយចាននឹងកន្លងមករហូតដល់ពេលនេះគឺខ្ញុំមិនតាន់ស្រាស្រានផងហើយអ្នកខ្លាំងថាដោយសារតែអ្នកផលិតវីដេអូអ្នកផលិតវីដេអូដោយពួកខ្ញុំសិតតែមានក្រមសីលធម៌និងវិជ្ជាជីវៈនិយាយតែរឿងពិតទេបាទហើយយ៉ាងណាមិញក៏យើងសង្កល់ឃើញថាអ្នកផលិតវីដេអូបរទេសមួយចំនួនក៏កំពុងតែវាយប្រហារលើយើងដែរបរទេសគេវាយប្រហារមកលើយើងទាំងទី1ផ្នែកអនាម័យទី2ស្ដាប់ធ្នាប់ហើយទី3គឺម្ហូបអាហារចំណីត្រីសាច់នឹងអញ្ចឹងដើម្បីកុំឲ្យបញ្ហានេះកើតមានឡើងបងប្អូនយើងចូលរួមទាំងអស់គ្នាថែរក្សាអនាម័យហូបស្អាតទទួលទានស្អាតដើម្បីសុខភាពយើងល្អបរិស្ថានយើងស្អាតរស់នៅស្អាតទៅគឺលែងមានបញ្ហាអីជាការរុករានរបស់អ្នកដែលប្រឆាំងតបតទេអ្នកដែលគេហៅថារិះគន់ក្នុងន័យមិនស្ថាបនារិះគន់ក្នុងន័យជាន់ប្លិចមិនមែនដើម្បីជាតិមាតុភូមិមិនមែនដើម្បីខេត្តយើងមិនមែនដើម្បីតំបន់ទេសចររបស់យើងជួនកាលពួកគាត់ធ្វើដើម្បីតែជាន់ប្លិចខ្មែរគ្នាឯងបង្អាក់បន្ទោសខ្មែរគ្នាឯងមិនលើកតម្កើងឆ្នេរសមុទ្រយើងដល់ពេលអញ្ចឹងទៅពួកគាត់ហាក់សបញ្ជាក់នឹងឆ្លោះបញ្ចាំងឃើញថារបៀបវិរៈនៃការរស់នៅដូចជាតំបន់ទេសចរអត់ដឹងថាកន្លែងណាខុសគ្នាវប្បធម៌នឹងវាយ៉ាងម៉េចយ៉ាងម៉េចទេបងប្អូនជាប្រវត្តិខ្លះគាត់ជល់ថាអូកុំទៅអីនៅសមុទ្រកែបនឹងគេចេះគេចោះតាមតើការវាយប្រហារអញ្ចឹងណាអញ្ចឹងវាអត់ពិតទេបងប្អូនជារួមជាតិកន្លែងខ្លះក៏យើងមើលឃើញថាវាអវិជ្ជមានខ្លះៗដែរតិចតួចតែបើបងប្អូនយើងមិនចូលរួមក្នុងនៃស្ថាបនាមិនចូលរួមដើម្បីអភិវឌ្ឍកិច្ចការងារទាំងអស់នេះទេវានឹងអាចឆ្លោះបញ្ចាំងឲ្យឃើញថាកំសោយការគ្រប់គ្រងហើយការបាត់បង់នៅគេដែរដែលហៅថាមានសេចក្តីជឿជាក់នឹងការទុកចិត្តទំនប់បំរុងផ្សេងផ្សេងណាម្លោះហើយយើងជួយគ្នាស្ថាបនាជួយគ្នារក្សាភាពស្អាតអនាម័យដើម្បីសុខភាពផងសុវត្ថិភាពផងព្រោះយើងមានឆ្នេរស្អាតកន្លែងលេងស្អាតជារបស់យើងជាតិយើងសាសយើងហើយទឹកដីដែនសម្បត្តិភូមិរបស់យើងគឺមានរបៀបរៀបរយនៅក្នុងការរស់នៅអញ្ចឹងអ្នកមកពីខេត្តឆ្ងាយចូលមកនេះសบายនៅខេត្តនេះអ្នកនៅខេត្តនេះទៅពីខេត្តនេះទៅសบายនៅខេត្តគេដូចគ្នាអញ្ចឹងមែនទេបងប្អូនជួយរួមជាតិបាទអញ្ចឹងយើងសូមចូលរួមទាំងអស់គ្នាមកដូចក្នុងរូបភាពដែលបងប្អូនបានឃើញនេះបងប្អូនយើងកំពុងតែមកលេងកំសាន្តបដាហើយថ្មនេះគឺម៉ោង12កន្លះទេឃើញថាភាពជាក់ស្ដែងបងប្អូនយើងនៅតែបន្តដំណើរមកលេងកំសាន្តទោះបីជាថ្ងៃនេះយើងទី4ផុតណាផុតភ្ជុំធំណាផុតមួយថ្ងៃភ្ជុំធំយើងផុតមួយថ្ងៃប៉ុន្តែយ៉ាងណាក៏បងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅតែអញ្ជើញមកច្រើនកោះកណែឥឡូវសុំទៅយករូបភាពខាងនោះបន្តិចមកអូក្រៅណាបងប្អូនក្រៅហ៎ក្រៅតែចង់បានរូបភាពឲ្យបងប្អូនបន្តិចនៅខាងនោះនេះបងប្អូនក្រៅតែយ៉ាងណាក៏យើងឃើញបងប្អូនយើងអាអូនតូចតូចបងបងពូមីងមីគាត់ចុះលេងទឹកកំសាន្តសប្បាយស្រស់ស្អាតប្រប្រំណែមើលទៅយ៉ាងប្រព្រាយ
អ្នកលេងទឹកសុបាយព្រោះតិចអោះបាទយ៉ាងណាបើណាក្តៅចាំមើលទៅឡើងមកវិញបើអត់មុជទឹកតន់ទេអាចនឹងរបកស្បែកណាបងប្អូនជាជាតិនិងអន្តរជាតិអានេះខ្ញុំឈរថតពីខាងក្តាមទៅបងប្អូននៅខាងសាលាចាំប្តីហើយនឹងពួយនៅសោះស្អាតនៅខាងចុងនោះទៀតស្អាតស្អាតណាហើយនៅខាងក្រោយនេះក៏ទេសភាពស្អាតដែរបងប្អូននេះតើឡើងមកលុបបន្តិចទៀតហ្នឹងបងប្អូនយើងមកច្រើនក៏ក្រឹកក៏ក្រែងទៀតដែរបងប្អូនបាទយ៉ាងណាយ៉ាងណាសូមបងប្អូនយើងតាមដានមើលទស្សនាកន្លែងដែលល្អកន្លែងដែលគួរជាទីតាក់ទាញយើងចូលរួមទាំងអស់គ្នាទៅយើងចូលរួមដើម្បីឲ្យហៅថាបរិស្ថានយើងស្អាតអូបងប្អូនហើយបងប្អូននេះឥឡូវយើងងាកមកនិយាយរឿងសម្រាមតិចទៅដើម្បីកុំឲ្យបងប្អូនយើងថាហាមិចអីបាទឥឡូវម្សិលមិញខ្ញុំឃើញស្អាតច្រិញម្ដងនេះខ្ញុំសរសើរបងប្អូនអាណិតអ្នករៀបចំអាណិតអ្នកដែលដើរប្រមូលដើរកើបបងប្អូនមើលនេះនេះមកជង់មកទៀតឲ្យបងប្អូនយើងបានឃើញឃើញទេសម្រាមចោលនៅទីធ្លាដែលកន្លែងស្អាតស្អាតគួរជាទីតាក់ទាញឲ្យសម្រាមចោលអាណាធិបតីនេះបងប្អូននេះមកតាមនេះមកឲ្យបងប្អូនយើងមើលទៀតកុំឲ្យនិយាយតែរឿងល្អយើងនិយាយរឿងអាក្រក់ខ្លះរបស់បងប្អូនមួយចំនួនដែលទម្លាប់ចោលសម្រាមណាដែលអន់ជាងសម្រាមឃើញណាបងប្អូនអ្នកតាមនេះសម្រាមនឹងសម្រាមម្សិលមិញព្រោះម្សិលមិញខ្ញុំមកឃើញស្អាតណាស់ដល់ឥឡូវទៅចោលសម្រាមមួយកណូកោដឹកហើយឆ្នេរកន្លែងនេះការពីម្សិលមិញអ្នកលេងនោះឡើងប្រសាទបាទឡើងណែននតតាប់នោះបងប្អូននៅក្នុងក៏អញ្ចឹងដែរឈិលទៅព្រោះសម្រាមច្រើនពេកឥឡូវអត់ទៅទេបាទអត់ទៅទេព្រោះសម្រាមច្រើនពេកអញ្ចឹងសំណូមពរបងប្អូនជួយរំជាតិយើងក្តីណាជាតិយើងជាតិគេសាសយើងសាសគេសូមចូលរួមសម្អាតទាំងអស់គ្នាព្រោះឆ្នេរសមុទ្រយើងស្អាតណាស់លេងមិនលេងមួយថ្ងៃនឹងលេងមួយជីវិតទៅបាទហើយបើសម្រាប់បានាបានអីអញ្ចឹងភ្ញៀវជាតិអន្តរជាតិខ្លះគាត់មកគាត់ឃើញគាត់ចិនគាត់ចន់ទៅអ្នកខ្លះរីគុណថាបណាទៅអ្នកខ្លះអត់ទេជន់បលិចយកហ្មងបាទបងប្អូនដោយសារក្តៅពេកចាំជួបគ្នានៅវគ្គក្រោយបន្តិចទៀតហើយខ្ញុំមកធ្វើបច្ចុប្បន្នភាពនេះនៅក្នុងថ្ងៃទី4បាទថ្ងៃទី4ខ្ញុំធំផុតហើយបើបងប្អូនយើងនៅតែមកលេងច្រើននោះបងប្អូនឃើញចតឡានហើយក៏ចោះឡើងណែនណែនទាំងអស់បងប្អូនយើងមកបដាបដាហើយខាងនេះក្តៅគាត់នៅមុជទឹកកំសាន្តឡើយទេដល់ពេលផុតក្រៅទៀតក៏ណែនតន់តាបទៀតឡើយយើងសើចស្ញើចសរសើរដែលបងប្អូនជនរួមជាតិយើងបានចូលរួមចំណែកមួយជាយុវជនយុវនារីហើយជាពិសេសនោះគឺណែមានរបៀបសណ្ដាប់ធ្នាប់ល្អនៅក្នុងការចោលសម្រាមនិងអត់មានរបៀបសណ្ដាប់ធ្នាប់ល្អក្នុងការចោលសម្រាមដូចគ្នាដែរទាំងសរសើរទាំងបង្អាប់មាននៅក្នុងនោះព្រោះយើងរស់នៅស្អាតហូបស្អាតទទួលទានស្អាតសុខភាពយើងល្អអនាគតបបរុងរឿងគ្រប់គ្រប់គ្នាបាទសំខាន់ទៅនៅពេលទៅរាល់កំហុសឆ្គងពាក្យពេចន៍សម្ដីដែលនិយាយទៅគេលោកមានលើសខ្វះកន្លែងណាមិនគួរកប់អីសូមអស្ចារ្យក្នុងនៃស្ថាបនាទាំងអស់គ្នាផងដែរហើយសម្រាប់វីដេអូឃ្លីបនេះផ្ញើជូនអ្នកដែលចោលសម្រាមអនាធិបតីពាវៀលពាកាលមិននៅក្នុងធុងសម្រាមទាំងអស់ឲ្យបានកែប្រែជីវិតយើងទម្លាប់យើងឲ្យចោលសម្រាមនៅក្នុងធុងសម្រាមទាំងអស់គ្នាតែម្ដងបាទសូមអរគុណនិងសូមគោរពលាបាទ